រទស្សនិកជនថេបនៅក្នុងសប្តាហ៍នេះគឺជាថេបពិសេសដែលយើងនឹងមកឆ្លើយសំណួររបស់ប្រិមិត្តកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្ររបស់យើងគ្រប់សំណួរតែម្ដងប្តីធៀបភ្លើងប្រពន្ធធៀបទឹកតើគាត់កើតធៀបភ្លើងឬក៏កើតធៀបទឹកហើយរិស័យដែលថាភ្លើងនិងទឹកហ្នឹងតើរិស័យដែលគាត់ត្រូវឬក៏រិស័យដែលគាត់កើតប្តីរិស័យត្រូវជាមួយនឹងធៀបភ្លើងប្រពន្ធត្រូវជាមួយនឹងធៀបទឹកបានន័យថាធៀបទឹកនិងធៀបភ្លើងគឺលើករិស័យរបស់គាត់ផ្ទះហ្នឹងលើកប្រពន្ធតែអត់លើកប្តីទេប៉ុន្តែយើងតែងហុងស៊ុយមកកាយបានកុំឲ្យឆុងគ្នាបានសូនធៀបភ្លើងគឺទៅខាងត្បូងឲ្យគាត់និកលធៀបភ្លើងទៅចំណែកសូនខាងជើងគឺធៀបទឹកឲ្យគាត់និកលធៀបទឹកទៅប៉ុន្តែក្នុងបន្ទប់ដាច់ខាតត្រូវតែមានធៀបឈើដេគ័រក្នុងហ្នឹងលោកអ្នកចង់ដកអត់ថាតើសំណួរទាំងអស់នោះមានអ្វីខ្លះដែលពាក់ព័ន្ធទៅលោកអ្នកលោកអ្នកកត់ទីណាតាមបានទស្សនកម្មពីយើងនៅថ្ងៃទី8ខែតុលាឆ្នាំ2018នេះព្រោះហុងស៊ុយមិនមែនជារឿងងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានហើយនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រនឹងជំរាបសួរប្រិមត្តវិទ្យាសាស្ត្រជំនាញជាទីមិត្តរីសូមសួរគុំមកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទឃើញថាពីមួយសប្តាហ៍ទៅមួយសប្តាហ៍លោកអ្នកដែលតែងតែគ្រប់គ្រងលោកអ្នកដែលតែងតែចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងហុងស៊ុយបាទគឺចង់ដឹងទន្ទឹងថាពីមួយសប្តាហ៍នេះដល់សប្តាហ៍នេះមានរឿងអីប្លែកបន្តបន្តទៅចា៎អ្នកគ្រូសុខសប្បាយជាទេនៅក្នុងថ្ងៃនេះសុខសប្បាយត្រៀមខ្លួនហើយឬនៅនៅក្នុងការឆ្លើយគ្រប់សំណួរចង់សួរអីសួរបាទចា៎មិញជីមីបាននិយាយពីខាងក្រៅឆាយថាថ្ងៃនេះវគ្គសួរទៅពីមកមែនសួរទៅពីទៅវាចង់និយាយថាសំណួរមកគឺសួរអីយើងឆ្លើយស្មឹងចា៎អូខេចា៎លោកជួយអីចាប់ដើមសំណួរបាទសំណួរវគ្គដំបូងនេះមានអតិថិជនកថាបានអាចថាជា fan របស់កម្មវិធីកថាបានចា៎បាទគាត់មានសំណួរថាប្តីប្រពន្ធគាត់ពីរនាក់ហ្នឹងគឺមានធៀបឆុងគ្នាចា៎ឧទាហរណ៍ថាមួយធៀបទឹកមួយធៀបភ្លើងអញ្ចឹងបើពីរហ្នឹងគឺឆុងគ្នាអ្នកគ្រូត្រូវចា៎បាទតើគាត់ត្រូវធ្វើអីដើម្បីឲ្យកុំឲ្យឆុងគ្នានេះស្ដាប់ឲ្យតន់ណាយើងញ៉ាយញ៉ាយបន្តិចបាទចា៎អញ្ចឹងបានន័យថាគាត់ប្តីឧទាហរណ៍ណាឧទាហរណ៍ប្តីធៀបភ្លើងបាទប្រពន្ធធៀបទឹកបាទតើគាត់កើតធៀបភ្លើងឬក៏កើតធៀបទឹកបាទហើយរិស័យដែលថាភ្លើងនឹងទឹកហ្នឹងតើរិស័យដែលគាត់ត្រូវឬក៏រិស័យដែលគាត់កើតសំណួរទី1បាទបើសិនជាគាត់ត្រឹមតែដឹងថាខ្លួនគាត់នឹងធៀបភ្លើងបាទឬមួយក៏ធៀបទឹកគាត់កុំតន់គិតថាខ្លួនគាត់ធៀបភ្លើងឬទឹកយើងត្រូវយកធៀបណាដែលលើករិស័យគាត់យកមកប្រើមិនមែនធៀបដែលគាត់កើតទេបាទអញ្ចឹងឧទាហរណ៍ថាអ្នកខ្លះគាត់កាត់ធៀបភ្លើងកាត់ក្នុងកដឹងធ្លុះធ្លុះខ្លួនគាត់ណាគាត់កាត់ធៀបភ្លើងតែក្រងគេអង្គគាត់ខ្សោយអញ្ចឹងគឺគាត់យកធៀបភ្លើងមកប្រើបាទឬមួយក៏ធៀបឈើមកប្រើដើម្បីជំនួយខ្លួនគាត់អញ្ចឹងក្នុងមនុស្សម្នាក់មិនមានត្រូវធៀបតែមួយទេត្រូវយ៉ាងតិច2ឬ3បាទបានន័យថាយើងអត់យកធៀបដែលយើងកាត់ទេយើងយកធៀបដែលលើករិស័យរបស់យើងដែលខ្វះចាធៀបដែលខ្វះបានន័យថាខ្លួនយើងមួយឧទាហរណ៍កាត់ធៀបភ្លើងมันប្រកាសថាត្រូវភ្លើងបើភ្លើងលើសបានន័យថាយើងអត់ត្រូវវិភ្លើងទេអញ្ចឹងចំណុចខ្លះនេះទៅដឹងឲ្យច្បាស់សិនថាខ្លួនគាត់ប្តីប្រពន្ធនឹងរិស័យមួយត្រូវធៀបភ្លើងមួយត្រូវធៀបទឹកឬក៏តួខ្លួនគាត់ធៀបភ្លើងឬទឹកបាទយ៉ាងនេះខ្ញុំឧទាហរណ៍ឲ្យមើលបើសិនជារិស័យរបស់គាត់វិញប្តីរិស័យត្រូវជាមួយនឹងធៀបភ្លើងប្រពន្ធត្រូវជាមួយនឹងធៀបទឹកបានន័យថាធៀបទឹកនិងធៀបភ្លើងគឺលើករិស័យរបស់គាត់បាទតើគួរដេគ័របែបណាអញ្ចឹងហ៎ចាពាក្យប៉ុណ្្នឹងដេគ័របែបណានេះទៀតទៅមើលថាផ្ទះគាត់បែរទៅណាតើផ្ទះរបស់គាត់នឹងលើកប្តីឬលើកប្រពន្ធអញ្ចឹងឧទាហរណ៍ថាផ្ទះគាត់បែរជើងបានន័យថាផ្ទះគឺត្រូវជាមួយប្រពន្ធមកផ្ទះហ៎ពោះទិសខាងជើងគឺទិសធៀបទឹកធៀបទឹកបាទអញ្ចឹងទិសខាងជើងគឺទិសធៀបទឹកទួខ្លួនប្តីធៀបភ្លើងទៅហ៎អញ្ចឹងឆុងធៀបទឹកបាទ
ផ្ទះហ្នឹងលើកប្រពន្ធតែអត់លើកប្តីទេចា៎ប៉ុន្តែយើងតែញហុងសុយមកថ្ងៃបានកុំឲ្យឆុងគ្នាបានបាទហ្នឹងគឺផ្លូវចូលទៅពេលប្តីប្រពន្ធប្តីដើរចេញចូលអញ្ចឹងណាគឺអត់ឲ្យទឹកហ្នឹងមកឆុងតួខ្លួនគាត់ទេអញ្ចឹងគេមានពិធីតែងផ្សេងទៀតបាទចំណាយរៀបក្នុងបន្ទប់យើងមើលថាមួយត្រូវភ្លើងមួយត្រូវទឹកអញ្ចឹងយើងត្រូវគិតថាសូន្យធាតុភ្លើងនិងសូន្យធាតុទឹកខុសគ្នាបាទចឹងធាតភ្លើងគឺធាតទឹះខាងជើងអឺធាតភ្លើងគឺទឹះខាងត្បូងត្បូងករណីនេះគឺករណីនៅអាស៊ីណាចាចាខុសពីអូស្ត្រាលីអញ្ចឹងបើសិនជានៅអូស្ត្រាលីអឺក្បួនហុងស៊ុយគឺផ្ទុយចាអានេះគឺខ្ញុំនិយាយនឹងប្រទេសផ្សេងផ្សេងករណីលើកលែងតែប្រទេសអូស្ត្រាលីមួយឯងចាពួកអូស្ត្រាលីមួយតែហុងស៊ុយខុសគេចាចាពួកអីទឹះខាងជើងនិងត្បូងគឺផ្ទុយគ្នាចាតែក្បួនហុងស៊ុយត្បូងគឺភ្លើងចាជើងគឺទឹកចាតែនៅអូស្ត្រាលីអត់ទេបើយើងយកក្បួននឹងមកប្រើគេហៅក្បួនគំពីបុរាណមកប្រើគឺប្រច្រាស់អត់ត្រូវទេពួកអត់ត្រូវនឹងវិជាសាស្ត្រទេបាទអញ្ចឹងចំណុចនេះយើងត្រូវដឹងថាបន្ទប់1ប្តីត្រូវភ្លើងប្រពន្ធត្រូវទឹកទឹកដីកោបានខាងសូនធាតភ្លើងបើមិនតែគាត់ចង់ដីកោនេះករណីថាគាត់ចង់លាបពណ៌បន្ទប់គាត់លើកប្រពន្ធហើយក៏លើកប្តីលើកទាំងពីរនាក់បាទសូនធាតភ្លើងគឺទិសខាងត្បូងឲ្យគាត់ដីកោធាតភ្លើងទៅបាទចំណែកសូនខាងជើងគឺធាតទឹកឲ្យគាត់ដីកោធាតទឹកទៅបាទប៉ុន្តែក្នុងបន្ទប់ដាច់ខាតត្រូវតែមានធាតឈើដីកោក្នុងនឹងដើម្បីកុំឲ្យទឹកនិងភ្លើងឆុងគ្នាចាចាឃើញទេយកអត់មានឲ្យពីរនឹងឆុងគ្នាទិសខាងកើតដាក់ពណ៌ធាតឈើទៅឬមួយក៏យើងដាក់ដើមឈើក្នុងម្លប់នឹងទៅគឺពីរនឹងលេងឆុងគ្នាហីចាចាងាយងាយឃើញទេបាទប៉ុន្តែអ្វីដែលល្អបំផុតយើងត្រូវនឹងថាសូនខាងត្បូងតាក់សូនណាដែលហេងជាងគេបាទត្បូងវាមានត្បូង1 2 3បាទចាគេមាន S1 2 3អញ្ចឹង S1 2 3ហ្នឹងតើត្បូងសូនកណ្ដាលជាហៀងខាងឆ្វេងឬជាហៀងខាងស្ដាំនៅពេលដែលយើងបាយត្បូងហ្នឹងអញ្ចឹងវាមានត្បូងទឹះហេងទឹះសូនក្នុងហ្នឹងទៀតបាទបើសិនត្បូងហ្នឹងត្បូងហ្នឹងទៅជំងឺយើងអត់គេនឹងសូនជំងឺឧទាហរណ៍ថា S3 ជំងឺអញ្ចឹងយើងមកគេ S1 ឯគេ S1 ឧទាហរណ៍ថាទឹះលុយទឹះគេឈ្មោះឬទឹះអំណាចអញ្ចឹងយើងរើសទឹះណាមួយដែលយើងត្រូវការបាទហ្នឹងអញ្ចឹងតែនេះគឺវាចូលវិញឆ្ងាយទៅទៀតលើហើយខាងខាងអង្គសុយចាន់ពោះហើយតែសំណួរដែលខ្ញុំនិយាយមិញថាលាបពណ៌ហ្នឹងគឺក្នុងសុយអ្នកបឋមទេបាទចាហ្នឹងទូទៅមនុស្សទូទៅឯងយើងអាចថាលាបពណ៌ឬក៏តាំងពណ៌ឲ្យត្រូវធាតទឹះហ្នឹងអញ្ចឹងទៅចាបាទប៉ុន្តែមានចំណុចមួយទៀតបើសិនតែយើងយកតាថ្ងៃខែឆ្នាំដែលយើងកើតដែរយើងអត់អាចរៀបការទេបាទបើសិនតែយើងដឹងត្រឹមតែឆ្នាំកើតតាំងពីនេះឬមួយក៏ប្រពន្ធដឹងឆ្នាំកើតប្តីអត់ដឹងអញ្ចឹងយើងរើសបន្ទប់ហ្នឹងគឺយើងដឹកគាត់តម្រូវប្រពន្ធប៉ុន្តែប្តីឲ្យគេត្រូវតារាសាស្ត្រនឹងបានដូចគ្នាបាទចាសម្រាប់អ្នកដែលអត់មានថ្ងៃខែឆ្នាំកំណើតចាចាអញ្ចឹងអត់មានថ្ងៃខែឆ្នាំកំណើតក៏មិនបាច់បារម្ភទេថាអូយទីប្រពន្ធមានថ្ងៃខែឆ្នាំកំណើតតែឯងអញ្ចឹងត្រៀបត្រូវប្រពន្ធខ្លួនឯងហ្នឹងអត់បានហុងស៊ុយដដែលចាកុំបារម្ភអីពីព្រោះថាអ្នកគ្រូគឺមានចាគេហៅថាវិធីសាស្ត្រនៅក្នុងការរៀបតាមតារាសាស្ត្រផ្សេងទៀតអរគុណច្រើនចាប្រធានទ្រុទេសនិកជននៅវគ្គក្រោយយើងនឹងមានសំណួរបន្តទៀតជូនដល់លោកអ្នកចាក៏ដូចជាជូនដល់អ្នកគ្រូផងខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណសម្រាប់បន្តិចសិន